Bà xưa đấy bong bóng đó khá nhung chân đá. Xong xóa có một kênh YouTube channel rồi bọc chúng. Dương chân đó thằng ngày chụp xâm rãi hay nè khá nâng có bà hai chị bạn tại đó sau cầm nát là hai đá nè là mà thua cá rồi còn mà riêng này thì cái rồng Phnom Penh ấy hay cái nhôm đấy ngày nay liệt thua mê riêng album on mà mê riêng một nâng tại lệ sọc ngày nay dương riêng be remember to do hay nâng remember doing. Remember to do versus remember doing. Rồi có những hai thà remember both mùi nâng infinitive hay nâng remember both mùi nâng gerund. Bởi hai chị bóng bóng rồi bảo dương mùi chùm nún ở tuần score ở bởi chị infinitive ở bởi chị gerund này. Ok. Infinitive cứ xâm đạo từ là thú both mùi nâng kết giá sắp đàm. Ok. To do, to see, to go, to watch, alright. Chẳng thu bốc cho mùi nâng kệ địa sạp đám, dương hai thá infinitive, alright. Chẳng ai chờ rắn vĩnh, ở trong này ai chờ rắn cứ xâm đôi từ là verb bốc cho mùi nâng ing, ok, kệ địa sạp bốc cho mùi nâng ing, doing, ok, chỉ chờ rắn, alright. Doing, going, listening, speaking, writing, ok, chờ rắn. Verb ing gerund. Hai thà ta remember both to meaning infinitive hay nâng remember both to meaning gerund vì khó khănយ៉ាងម៉េច ok khi nâng mừng hành đó thà vì khó khănយ៉ាងដូចmà đây ai completeในช่วงบรรจบในวิดีโอមេរៀនរបស់យើងគឺមាន quiz តូចមួយដើម្បីធ្វើតេស្តអ្នកនរគ្នា ok ឥឡូវយើង back មកភាពខុសគ្នារវាង remember បូកជាមួយនឹង infinitive ហើយនិង remember បូកជាមួយនឹង gerund ok សូមមើលឧទាហរណ៍ I remember to lock the door when I leave home. Okay. Haiខាងក្រោម I remember locking the door when I left home. Okay. ឥឡូវយើងមើលខាងលើ I remember to lock the door when I leave home. Okay. Remember to lock. Alright. Remember to lock. Okay. Remember to lock នេះគឺជា infinitive. Okay. Lock the door. ចាក់សោទ្វារ អញ្ចឹងយើងមើល action សកម្មភាពទី1គឺយើងចាំ អូខេ យើងចងចាំ អូខេ បន្ទាប់មកសកម្មភាពទី2គឺយើងទៅចាក់សោទ្វារ អូខេ ដំបូងយើងចាំ បន្ទាប់មកយើងចាក់សោទ្វារ អូខេ I remember to lock the door when I leave home ខ្ញុំចាំថាត្រូវចាក់សោទ្វារនៅពេលដែលខ្ញុំចេញពីផ្ទះ alright ចឹង I remember to lock ហ្នឹងបានន័យថា I don't forget to lock អូខេខ្ញុំចាំថាត្រូវចាក់សោទ្វារគឺខ្ញុំអត់ភ្លេចចាក់សោទ្វារនៅពេលដែលខ្ញុំចេញពីផ្ទះ right ចំណែកឯទី2 I remember locking the door when I left home okay I remember locking the door when I left home remember បូកជាមួយនឹង gerund locking alright សកម្មភាពទី1ដែលយើងធ្វើគឺយើងបានចាក់សោទ្វារ I locked the door អូខេខ្ញុំបានចាក់សោទ្វារអូខេសកម្មភាពទី1គឺយើងបានចាក់សោទ្វារ alright យើងបានចាក់សោទ្វារហើយបន្ទាប់មកយើងចាំថាយើងបានចាក់សោទ្វារអូខេអញ្ចឹងកន្លែងហ្នឹងមានន័យថាខ្ញុំចាំថាខ្ញុំបានចាក់សោទ្វារនៅពេលដែលខ្ញុំបានចាក់ចេញពីផ្ទះអូខេនៅពេលដែលខ្ញុំបានចាក់ចេញពីផ្ទះអូខេឧទាហរណ៍យើងចេញឧទាហរណ៍យើងចេញទៅផ្សារអូខេយើងចេញទៅផ្សារឬក៏ចេញទៅក្រៅអញ្ចឹងណាហើយមុននឹងយើងចេញយើងបានចាក់សោអីរួចរាល់ត្រឹមត្រូវហើយអូខេយើងបានចាក់សោរួចរាល់ត្រឹមត្រូវប៉ុន្តែនៅពេលដែលយើងត្រឡប់មកផ្ទះវិញនៅពេលដែលយើងត្រឡប់មកផ្ទះវិញស្រាប់តែឃើញសោទ្វាររបើកអូខេសោទ្វាររបើកហើយនៅក្នុង memory របស់យើងអូខេនៅក្នុងអង្គចងចាំរបស់យើងគឺយើងចាំថាខ្លួនឯងនឹងបានចាក់សោរួចហើយអូខេយើងបានចាក់សោរួចហើយអញ្ចឹងយើងចាក់រួចហើយដល់ពេលយើងហើយយើងចាំថាយើងបានចាក់សោទ្វារអូខេអូខេអញ្ចឹង I remember locking the door បានន័យថាខ្ញុំចាំថាខ្ញុំបានចាក់សោទ្វារខ្ញុំចងចាំថាខ្ញុំបានចាក់សោទ្វារសរុបឡើងវិញ remember បូកជាមួយនឹង infinitive remember បូក infinitive
មានន័យថា remember to perform a responsibility duty task etc. Okay remember បូកជាមួយនឹង to infinitive មានន័យថាយើងចាំថាយើងត្រូវធ្វើអីមួយអាចជាទំនួលខុសត្រូវរបស់យើងដែលជាទំនួលខុសត្រូវរបស់យើងជាកាតព្វកិច្ចរបស់យើងឬក៏ជាកិច្ចការអីមួយអូខេ remember to do ចំណែកឯ remember បូកជាមួយនឹង gerund ឬក៏ verb ing មានន័យថា remember what happened in the past អូខេចងចាំនៅអ្វីដែលបានកើតឡើងនៅក្នុងពេលអតីតកាលចងចាំនៅអ្វីដែលបានកើតឡើងរួចហើយអូខេនេះគឺជាភាពខុសគ្នារវាង remember to do ហើយនិង remember doing ឬក៏ remember បូកជាមួយនឹង infinitive ហើយនឹង remember បូកជាមួយនឹង gerund អូខេកុំទាន់ទៅណាសូមរងចាំធ្វើ quiz មួយសិន alright អ្នកទាំងអស់គ្នាយើងមើលប្រយោគទាំង4នេះហើយសម្រាប់ថាគួរប្រើ remember បូកជាមួយនឹង gerund ឬក៏ remember បូកជាមួយនឹង infinitive អូខេអ្នកទាំងអស់គ្នាសូមមើលប្រយោគទាំង4នេះហើយសម្រាប់ថាគួរប្រើ remember បូកជាមួយនឹង infinitive ឬក៏ remember បូកជាមួយនឹង gerund verb ing ទី1 please remember brush your teeth after you have breakfast ចឹងកន្លែងនេះគឺយើងនិយាយថា to brush okay please remember to brush your teeth alright after you have breakfast 2 I remember see him at the party last night seeing okay I remember seeing him at the party last night ខ្ញុំចាំថាខ្ញុំបានជួបគាត់នៅ party កាលពីយប់មិញរំលឹកឡើងវិញពីអីដែលកើតឡើងយប់មិញ Number 3 remember do your homework to do remember to do your homework អូខេត្រូវចាំថាត្រូវធ្វើ homework របស់អ្នកគ្រូនិយាយទៅកាន់សិស្សណា Don't forget to do your homework remember to do your homework មានន័យថា Don't forget to do your homework អូខេ remind រំលឹក 4 ចុងក្រោយ I remember talk with him he was a friendly guy កន្លែងនេះគឺOkay I remember talking with him he was a friendly guide okay I remember talking with him ខ្ញុំចាំថាខ្ញុំបាននិយាយជាមួយគាត់គាត់គឺជាមនុស្សដែលរស់រាយរាក់ទាក់អូខេអញ្ចឹងអូខេមេរៀនរបស់យើងគឺមកដល់ទីបញ្ចប់ហើយសង្ឃឹមថាអ្នកនរគ្នាបន្ទាប់ពីបានមើលវីដេអូមេរៀននេះចេះប្រើ remember បូកជាមួយនឹង infinitive ហើយនឹង remember បូកជាមួយនឹង gerund ពេលណាគូប្រើ remember បូកជាមួយនឹង infinitive ពេលណាគូប្រើ remember បូកជាមួយនឹង gerund សង្ឃឹមថាវីដេអូមួយនេះគឺមានប្រយោជន៍ដល់អ្នកនរគ្នាដល់ការសិក្សាភាសាអង់គ្លេសរបស់អ្នកនរគ្នាហើយបើសិនជាអ្នកនរគ្នាពេញចិត្តវីដេអូនេះសូមចុច like comment បើអ្នកនរគ្នាអត់ទាន់បានចុច subscribe សូមចុច subscribe ហើយពេលចុច subscribe ហ្នឹងសូមជួយចុចរូបកណ្ដឹងដើម្បីទទួលបាន notification ពីខាង channel របស់ខ្ញុំអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូមេរៀនក្រោយទៀតបាយបាយ